នគរបាលស្រុកស្វាយជែកក៏ហៅយុវជនម្ចាស់ម៉ូតូចំនួន13គ្រឿងបំពាក់ស៊ីម៉ាំងប្រេនដែលខាត់ទុកកាលពីបុណ្យចូលឆ្នាំថ្មីយកមកអបរំអនុវត្តតាមបទបញ្ជារបស់លោកឧត្តមសេនីយ៍តូសិតឡោះស្នងការនៃស្នងការដ្ឋាននគរបាលខេត្តបន្ទាយមានជ័យនគរបាលទាំងអស់ត្រូវបង្ការបង្ក្រាបរាល់បទល្មើសពិសេសបទល្មើសព្រហ្មទណ្ឌនិងក្មេងទំនើងដើម្បីធានាឲ្យបាននូវសន្តិសុខសណ្ដាប់ធ្នាប់សង្គមជូនប្រជាពលរដ្ឋទូទាំងខេត្តនៅព្រឹកថ្ងៃទី19ខែមេសាឆ្នាំ2024វេលាម៉ោង 8:00 នាទីលោកវរៈស្នៃឯកជាស្លូចអធិការនៃអធិការដ្ឋាននគរបាលស្រុកស្វាយជែកបានធ្វើការអប់រំដល់យុវជនដែលជាម្ចាស់ម៉ូតូចំនួន13គ្រឿងបានបំពាក់ខុសលក្ខណៈបច្ចេកទេសឲ្យយល់ដឹងអំពីច្បាប់នគរបាលចរាចរណ៍ផ្លូវគោកនៃអធិការដ្ឋាននគរបាលស្រុកស្វាយជែកបានឲ្យដឹងថាម៉ូតូទាំង13គ្រឿងនេះមានបំពាក់ស៊ីម៉ាំងលឺខ្លាំងចំនួន8គ្រឿងនិងម៉ូតូអត់ហ្វ្រាំងចំនួន5គ្រឿងសរុបចំនួន13គ្រឿងម៉ូតូទាំងនេះត្រូវបានខាត់ទុកកាលពីអំឡុងពេលពិធីបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែរថ្ងៃទី13ដល់ថ្ងៃទី16ខែមេសាឆ្នាំ2024ឲ្យម្ចាស់មកដោះស្រាយនិងយកសម្ភារៈត្រឹមត្រូវគ្រប់គ្រាន់តាមលក្ខណៈបច្ចេកទេសមកបដូរវិញក្រោយធ្វើការអប់រំណែនាំរួចបានធ្វើការប្រគល់ជូនទៅម្ចាស់ដើមវិញប៉ុន្តែបើក្នុងករណីមិនរៀងចាលបើម្ចាស់នៅតែបន្តសកម្មភាពប្រើប្រាស់បើកបរម៉ូតូមានបំពាក់គ្រឿងបំពងសម្លេងលើខ្លាំងខានគេឯងទៀតសមត្ថកិច្ចយើងនឹងមានចំណាត់ការតាមច្បាប់ FAFA 178វេទិកាកំសាន្តដ៏បំផុតប្រចាំតំបន់អាស៊ីមានហ្គេមជាង500ជម្រើសផ្សេងគ្នាក្នុងករណីតែមួយក្រុមតែមួយដុល្លារប៉ុណ្ណោះកំសាន្តបាន24ម៉ោងគ្រប់ពេលវេលាគ្រប់ទីកន្លែងប្រាក់រង្វាន់ប្រចាំថ្ងៃដល់688ដុល្លារមើលសងវិញប្រចាំថ្ងៃគ្មានដែនកំណត់ 0.5% ទទួលបានបន្ទុកដូររង្វាន់ជាច្រើនសិទ្ធិធំអ្វីទាំងនេះបាល់ជូន FAFA 178ប៉ុណ្ណោះ FAFA 178